មួយលោកមកតែខ្លាចនេះទៅតែមួយលោកដេកលោកអីកើតដល់ដំណាក់កើតទេអូយាយហូជួយព្រៀតអើយកំដៅអត់ជើងតាមដំណៃទេហើកាពែទៀតហើយយើងគេតាមត្រង់ទៅត្រង់ទៀតហើយបាទកាពែណាមានកន្លែងអង្គុយឯងมันเผลอนี่ตัวมาบ้านเผลอจังเฮ้ย